បើលោកនិយាយចឹងកាន់តែវែងវាសនាបាលីវាសនាវាសនានឹងពីនិយាយពីចរិយារបស់កំណើតរបស់ខ្លួនតែនឹងយើងបើគិតមិនដល់ស្មានថាជាសំព្រេងសំណាងពីមុនតែតាមពិតវាសនាមិនមែនជាព្រេងសំណាងឲ្យលៀបឲ្យប្រយោជន៍ទ្រព្យសម្បត្តិទេគឺនិយាយពីរឹករបស់មនុស្សតែនេះសូមអ្នកសួរសង្កេតទៀតចុះមនុស្សយើងមានវាសនាមិនត្រូវគ្នាទេរាល់រូបទាំងអស់កូនមួយក្រុមមួយគ្រួសារកើតពីមាតាបិតាមួយក៏មានវាសនាខុសគ្នាដែរកម្រណាស់ដែលត្រូវគ្នានោះវាសនាគឺរឹកពីកំណើតដូចមនុស្សខ្លះកើតឡើងជាអ្នកកម្មិចកម្មមដឹងនិយាយអីឡើងចូលចិត្តស្អាតបៃចូលចិត្តដូចពីរមអានឹងវាសនាដែរដើរលឿនដើរតំណើតបែបដូចជាបោះជើងវែងវែងដើរតំណើតចេញច្រំអីទាំងអស់នឹងរឹកពីអញ្ចឹងគេហៅវាសនានិយាយតាមគម្ពីរសាសនាយើងលោកនិយាយថាវាសនានោះមានតែប្រពុតទៅកាត់បានកាត់បាច់ទៅមកតែបានត្រាស់ជាប្រពុតហើយអស់ហើយវាសនាចាស់រឹកពីចាស់អស់ហើយគឺថាសត្វតរឹកពីប្រពុតទៅមកឯត្រឹមថ្នាក់ព្រះបច្ច័យក៏ពុទ្ធគជារហន្តដែរនឹងសាវកព្រះសម្បីសាវកឆ្វេងស្ដាំដោយប្រសាទបុត្រប្រមុខប្រលៀនជាដើមគេហៅអាស័យតិចមហាសាវកនោះទាំងអស់ដែលព្រះលោកលើកថាជាអ្នកឆោតក្នុងសាសនានោះមាន80អានិសិទ្ធព្រះអង្គ9ផ្ជាប់អស់លោកតែនិស្សិតតែមានសំណាងពុះពុះកសាងមកអស់100,000ក៏លះវាសនាមិនបានទេទុកបីបានជាអរហន្តហើយនៅតែវាសនាចាស់នឹងជាប់មិនខានតែបានគេតំណាលពីប្រសារិបុកសាវកស្ដាំរបស់ព្រះដែលលោកបានជាអរហន្តសាវកហើយតែទៅតំណាលឲ្យតែមានបលាយមានផ្លូវក៏ឯងក៏លោកផ្លោតលោតនឹងផ្លោះផ្លោតផ្លោតហើយរឹកព្រះអរហន្តនឹងត្រូវផ្លោះអញ្ចឹងគឺនឹងឈឹងប៉ុន្តែសារិបុត្រនឹងផ្លោតប៉ុណ្ណាតែចំណុចគឺសារិបុត្រនឹងអញ្ចឹងថាធ្លាក់កើតជាស្វាច្រើនជាតិណាជាតិពីមុនវញយទេកើតជាស្វាម្ល៉េះរឹកស្វានឹងវាមិនបានវាជាប់មកនឹងគេហៅវាស្ដាអីបើជាពលិនតវឆៈពលិនតវឆៈនឹងលោកជាអរហន្តដល់ជួបការអីភ្ញាក់អីចេះចុះព្រោះលោកថាវាសវិព្រោះវាធ្លាក់ទៅអស់លោកថាវាសវិវាសលីនឹងប្រែទៅមិនល្អព្រោះជាខ្មែរយើងធ្លាក់មកថាអីទៅអីមិនធ្លាយចេញហ្នឹងហ៎អានេះគេហៅវាសនាធ្វើមិនបាត់ទេលោកទុកជាតង់រៀននឹងក៏បាត់ដោយអាត្មានិយាយពីខ្លួនឯងឃើញមិនដឹងតើវាសនាខ្លួនអញ្ចឹងអាត្មាថាបើនិយាយតាមធម្មតាទេសនាអីវ៉ាន់ចង់ទេឲ្យធ្វើបាបដូចជាកើតទុកនឹងទីបាត់សង្វេក៏ទៅរួច
តែបើបង្រៀនគេឬឲ្យមានទីសួរដោះស្រាយអានឹងក៏យើងយ៉ាងឥឡូវនិយាយនោះខ្លាំងខ្លាំងដូចបែបខំណាស់ណាយ៉ាងគឺបង្រៀនគេយូរឆ្នាំមកដោយអង្គលោកបជ្រាបធ្វើពីអ្នកបង្រៀនបាលីមានអីតែកាន់ដីសោកបុកតាមលោនឹងតាមមើលសួរថាអ្នកនិយាយយល់យ៉ាងម៉េចយល់ទេធ្វើថ្មងនឹងឡើងតាប់លោតាមប្រគេតយល់ពន្យល់ឲ្យទៅយល់ទៀតសួរទៅនៅកថាតាមយល់នឹងដល់ឆ្នាក់ហ្នឹងបើមនុស្សមិនដឹងថាអូកាច់ណាអីកាច់អីចឹងចុះតែមិនមែនកាច់ទេគឺមកអំពីចង់ឲ្យគេយល់នោះមកឲ្យវាកទីងក៏ទាំងនឹងជាវាសនាចាស់មិនត្រូវគ្នាទេបានជាខ្មែរបុរាណគេហៅមនុស្សតំណើរតម្រៃមនុស្សតំណើរខ្លាមនុស្សតំណើរគូអាលោកឃើញចាស់ហើយមនុស្សយើងដើរតំណើរវាខុសគ្នាណាខ្លាដើរជោចជោចខ្លាបែបជួងនឹងស្រាវខ្លាបែបជ្រំជ្រំអានឹងសតវាសនាយល់វាសនានឹងប្រែថាបុព្វចារិយាគឺរឹកដើមដែលឆ្លប់ទៅនៅមកវាសនាត្រូវតែតាមនៅគឺដែលដេកនៅនឹងចិត្តនឹងមកដល់ស្អប់កាត់ស្អប់កាត់អញ្ចឹងបាត់ស្អប់កាត់ស្លាប់វាអវាសនាដើមដែលសំសុំមកយូរវាមិនបាត់ហើយអ្នកនិយាយសពថ្ងៃដែរខ្ញុំមកគ្មានវាសនាទេបងអើយនិយាយនឹងមិនត្រូវទេគ្មានវាសនាមនុស្សអត់ណាអត់វាសនារឹកដើមវាអវាសនាសំណាងព្រេងធាត់ព្រេងអានឹងក៏បានទៅលើបំលើកុសលលើវាស័យហើយលោកសួរនេះលោកដាក់ថាវាសនាមិនត្រូវទេមកប្រើក្នុងពាក្យថាហេងថាសោយមិនត្រូវទេបើធាត់សំណាងអានេះមែនប៉ុន្តែធាត់ព្រេងសំណាងវាចេញមកយើងមើលមិនឃើញទេគេហៅបំធាត់គេហៅភពព្រីភពពៈប្រែថាគួរភពពៈនឹងថាគួរណាឬជាបើតាមនេះកំណត់ពាក្យដែរមកពីភវៈប្រែថាតោប៉ុន្តែយកវគ្គចៈទៅទៅជាភពពៈប្រែថាគួរដូចថាអភពុកាតុងមិនគួរធ្វើទេបាក់អត់មកថាអភពអភពប្រែថាមនុស្សពីមនុស្សអភពដល់យើងយកមកនិយាយទៅគឺថាមនុស្សអត់បំអត់សំណាងតែអភពនោះដូចបើថាគេមានភពណាដូចជាកូនចៅទៅរៀនណាយម៉ែអ៊ំនៅឆ្លែខ្លោផ្ទាល់ផងស្លាប់តមកដល់មានលោកនេះលោកនោះយកទៅផ្សាយទៅចិញ្ចឹមជួយសំណុកបំរុងអានឹងទីប្រសើរផងឯងមានភពណាមានភពគឺថាមានសំណាងហ្នឹងឯងគឺថាតែវាគួរវាចេះតែគួររបស់គេហ្នឹងមិនចេះមិនគួរណាហ្នឹងគេថាភពអាភពគឺថាគ្មានការគួរប៉ុន្តែយើងសម្ដៅសេចក្ដីថាជាមនុស្សនោះតែងតែប្រទះទៅលើតាមមិនប្រកបដូចថានេះប្រែថាហេងត្រូវហើយត្រូវដែរបារាជ័យចង្រៃអាភពស្របនឹងពាក្យថាសោយ
អើតាមតែឆ្លាក់ឆ្លៅចុះប៉ុន្តែថាបើប្រែឲ្យចំសុយនឹងវាស្ដៅណាអាពាក្យថាបរាជ័យថាចាញ់គេចង្រៃនោះគឺថាឧបទ្រពអបមង្គលវាមកចំរូមអាភ័ព្ភនោះប្រែថាមនុស្សមិនគួរក្នុងការបានក្នុងការស្រួលគេហៅថាអភ័ព្ភហើយសុយហេនេះបើតាមគេនិយាយគឺចំពោះតែរឿងលៀបទេរឿងការបាននេះហើយច្រើនតែអ្នកជំនួញផងដល់ទទួលទានទៅកាក់កបណាហៅកាក់កបក៏បានអានេះគឺថាអញនេះឥឡូវឆ្នាំនេះហេងហ្មងខ្ញុំទេអ្នកដទៃគឺសរសើរទេបងឯងហេងខ្ញុំស្រួយចេះតែខាតបងអត់បានតាទេអានេះពាក្យហ្នឹងគឺពាក្យអ្នកជំនួញដល់មកពីចិនវាអីគឺនិយាយទេបងជិះឆៃចឹងអាឆិនឆៃទៅណាបងទៅពាក្យនេះពាក្យមកពីក្រៅតែយើងប្រើជាពាក្យសាមញ្ញគឺមានជាពាក្យក្នុងអក្សរនាមគឺមានសូមសម្ដេចជាម្ចាស់សន្មតយកពាក្យណាមួយឲ្យស្រោបនឹងពាក្យថាហេងនឹងស្រួយកុំឲ្យជួនពាក្យខ្មែរយើងយកតែពាក្យគេមកប្រើធ្វើប្រមួយចាំរៀសចាំឲ្យស្គាល់ព្រមទាំងវិជ្ជាជាតិផងដែរអាយ៉ាបន្ទុះមកចុះអាត្មាមិនហ៊ានរាប់រងទេពីព្រោះសម្ដីក្នុងស្រុកក្នុងប្រទេសដោយអ្នកបរទេសចូលមកនៅក្នុងប្រទេសយើងយូរយូរក៏ដោយសម្ដីនឹងមកខ្វះតាមការលក់ដូរតាមការប្រស្រ័យនេះជាធម្មតាក្នុងលោកណាស់ណានឹងបោះនឹងទឹកឲ្យផុតមិនបានទេយើងមិនត្រូវប្រកាន់ថាអូពាក្យនេះយកពីគេពាក្យនេះរបស់ឯងគេយកយើងទៅពាក្យយើងទៅប្រើយើងមិនត្រូវប្រកាន់ទេប៉ុន្តែពាក្យនឹងបើជាពាក្យជូនបរទេសវាច្រើនតែចូលទៅកាន់ប្រទេសមួយមួយដែលគេប្រើវាច្រើនគឺក្លៀតសូរស័ព្ទសំឡេងពីពាក្យដើមរបស់គេឧបមាថាដូចជាឈាមខ្មែរលាវបងពាក្យវៀតណាមវាអាត្មាមិនសូវយល់ទេប៉ុន្តែបើខ្មែរឈាមលាវនោះវាយល់ច្រើនណាស់គឺថាយកពីគ្នាមកប្រើប៉ុន្តែបើតាមពិតទៅនិយាយទៅឈាមលាវកុំខឹងអីយកខ្មែរទៅប្រើច្រើនណាស់ហើយយើងខ្មែរយកពីគេមកប្រើក៏មានតែមិនច្រើនដូចគេយកពីយើងបងជឿបើវចនានុក្រមឈាមលាវមើលចុះតែតំពាល់ណាដែលគ្មានពាក្យខ្មែរនោះដូចតិចណាបានយកទៅថាវាខុសពីខ្មែរទៅដូចជាខ្ទមអាត្មានិយាយខ្លាំងចូលយើងសរសេរខជើងតដាក់មកពីមុខទៅទទួលប្រកបយើងថាខ្ទមដល់សៀនយកទៅសរសេរតាឆ្លេកតអមតាមសំឡេងអក្សរគេគឺអានកាត់ធំពីបោះតមនឹងក៏អានធំអានតកាត់ធំដល់ខ្មែរមិនចេះថាមិនដឹងថាពាក្យនេះរបស់ខ្មែរទៅនៅប្រទេសថៃឬចេះថៃថាតាធម៌នឹងពាក្យថៃអត់មែនចូលទៅសោះនឹងគឺថាយកខ្មែរយើងថាប៉ុនពីថៃវិញតើកាលណាពាក្យយើងថាស្រាក់អំដល់ទៅយកទៅប្រើទៅប្រើពាក្យស្រាក់អំនេះគឺ
គៀនគ្មានប្រាក់អំចេញសម្លេងជាពាក្យទេទុកកម្មាថាខ្មែរថាតំរួតគៀនថាតំរួតដាក់តំរួតអានេះជាខ្មែរតំរួតមកពីអ្នកត្រួតអត់ត្រួតនឹងគេក៏យកទៅថាត្រួតដែរក៏បានរកទៅជាត្រួតចោលពីមុខចោលនឹងសម្លេងជាតប្រកបដូចខ្មែរនឹងអានថាត្រួតអើដូចជាត្រាប់ចោលខ្មែរថាត្រាប់តំរាប់ពាក្យខ្មែរថាតំរាប់មកពីអ្វីដែលយើងធ្វើត្រាប់ដល់ស្រាប់ទៅយកទៅប្រែថាតាឡាប់សំដាប់តរាប់ខ្វាំងសំដាប់ពាក្យខ្មែរថាស្ដាប់យើងក៏តាមសំដាប់ហើយអាត្រាប់នៅតែត្រាប់ហើយអាខ្វាំងនោះឈាមថាស្ដាប់ម្ល៉ោះហើយអាសំដាប់ត្រាប់ខ្វាំង៣ម៉ាត់នឹងនៅតែស្ដាប់មួយម៉ាត់អានេះគឺយើងទៅមិនប្រកាន់យើងក៏មិនទៅប្រកាន់ទេអានេះពាក្យបដោយមករកគ្នាទេសូមលោកអ្នកសួរខ្ញុំឆ្ងល់ប៉ុន្តែបើយើងចេះខ្មែរហើយយើងចង់ប្រើជាភាសាយើងយើងប្រើទៅប៉ុន្តែបើប្រទេសលើភាសាគឺយើងប្រើឧបមាថាសៀមគឺថាមកចុះអាចង់ធ្វើឲ្យមកចុះគឺថាធ្វើឲ្យមកចុះខ្មែរយើងមកចុះធ្វើមកចុះអានឹងពាក្យគឺតែយើងប្រើមកយូរទៅយើងទៅសេះហោជើងមកតបប្រកបសង្កត់ពីលើហើយអាចប់នោះវាចប់ដូចជាសក់ផ្លែឈើចប់អញ្ចឹងតែធ្វើទៅអានចប់ពីសតិហមទៅអានមកមកថាអស់អាចប់នោះថាគាត់បើនិយាយតាមពាក្យនឹងទៅថាអស់គាត់ទៀតហើយគឺថាចប់ស្រេចហើយប៉ុន្តែដល់បានមកប្រើជាភាសាយើងក៏ដោយគឺក៏ដោយអាថាមកចប់ហើយគឺថាធ្វើឲ្យមែនទែនឲ្យប្រកបទៅជាឲ្យចំត្រូវតាមមកចប់ស្មាថាមកចប់អាតាមកចប់របស់គេណាណាទឹកវត្តក្បាច់នេះជាងទៅឆ្លាក់មកចប់នេះអានេះជាសារយើងវាដោយពីគ្នាមកវិញយើងមិនប្រកាន់ទេសូមឲ្យលោកអ្នកសួរកុំឆ្ងល់ទេចុះប៉ុណ្ណឹងបានហើយណាប៉ុណ្ណឹងបានហើយយើងចូលរឿងហេងលោកចង់ថាមិនខាតទេចុះតែឆ្នៃនឹងស្វាក់មិនមែននិយាយពីរឿងរកពីធ្វើការដកដងផលប្រយោជន៍ទេគឺនិយាយទៅពីរឿងនេសាទទេ